មការអញ្ជើញរបស់ឯកឧត្តមបណ្ឌិតម៉ាមូតអាម៉ាឌីណេចាតប្រធានាធិបតីនៃសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់អញ្ជើញទៅចូលរួមកិច្ចប្រជុំកម្ពុជាលើកទី16នៃប្រទេសចលនាមិនចូលបកសម្ព័ន្ធដែលប្រព្រឹត្តទៅពីថ្ងៃទី30ដល់ថ្ងៃទី31ខែសីហាឆ្នាំ2012នៅទីក្រុងតេអ៊ីរ៉ង់សាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់គណៈប្រតិភូអមដំណើររួមមានឯកឧត្តមឧបនាយករដ្ឋមន្ត្រីហៅរំហុងរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងសមាជិកដទៃទៀតនៃរាជរដ្ឋាភិបាលកម្ពុជាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងគណៈប្រតិភូជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាបានអញ្ជើញមកដល់ចំណតអាកាសយានដ្ឋានអន្តរជាតិមេអាបាតទីក្រុងតេអ៊ីរ៉ង់សាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់តាមជើងយន្តហោះពិសេសរបស់ក្រុមហ៊ុនកម្ពុជាអង្គរអែរប្រកបដោយសុវត្ថិភាពកាលពីវេលាម៉ោង 15:05 នាទីម៉ោងនៅទីក្រុងតេអ៊ីរ៉ង់សាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់ត្រូវនឹងម៉ោង 17:35 នាទីម៉ោងនៅព្រះរាជាណាចក្រកម្ពុជាបន្ទាប់ពីធ្វើការចុះចតនៅរដ្ឋធានីញូដេលីសាធារណរដ្ឋឥណ្ឌារយៈពេល1:30នាទីរួចមកវត្តមាននៃការអញ្ជើញដល់របស់សម្តេចតេជោនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាត្រូវបានការធ្វើគារវកិច្ចស្វាគមន៍យ៉ាងស្និទ្ធស្នាលរាក់ទាក់ពីឯកឧត្តមហាជីបាបៃរដ្ឋមន្ត្រីក្រសួងអប់រំលោកជំទាវយុសម៉ាកាណាឯកអគ្គរាជទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋឥណ្ឌានិងសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់ព្រមទាំងអិស្រជនការទូតនៃប្រទេសទាំងពីរកម្ពុជាអ៊ីរ៉ង់ជាច្រើនរូបកិច្ចប្រជុំកម្ពុជាលើកទី16នៃចលនាមិនចូលបកសម្ព័ន្ធបានប្រារព្ធពិធីបើកជាផ្លូវការនៅព្រឹកថ្ងៃទី30ខែសីហាឆ្នាំ2012ដោយមានការយាងនិងអញ្ជើញចូលរួមពីបណ្ដាប្រមុខរដ្ឋថាភិបាលនិងគណៈប្រតិភូមកពីបណ្ដាប្រទេសទាំង120របស់ចលនាមិនចូលបកសម្ព័ន្ធនិងប្រទេសជាអ្នកសង្កេតការចំនួន17ពិធីនេះបានប្រារព្ធធ្វើឡើងនៅសាលសន្និសីទអន្តរជាតិទីក្រុងតេអ៊ីរ៉ង់សាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់នៅក្នុងពិធីបើកកិច្ចប្រជុំកម្ពុជាលើកទី16នៃចលនាមិនចូលបកសម្ព័ន្ធបណ្ដាប្រមុខរដ្ឋថាភិបាលនិងគណៈប្រតិភូទាំងអស់នៃចលនាមិនចូលបកសម្ព័ន្ធបានធ្វើការស្មឹងស្មាតរយៈពេល1នាទីដើម្បីជាកិច្ចរំលឹកដល់វិញ្ញាណក្ខន្ធរបស់បណ្ដាមេដឹកនាំនៃចលនាមិនចូលបកសម្ព័ន្ធដែលបានទទួលមរណភាពបន្ទាប់ពីចូលរួមបង្កើតនឹងដឹកនាំចលនាមិនចូលបកសម្ព័ន្ធចាប់តាំងពីឆ្នាំ1961រហូតមកដល់បច្ចុប្បន្ននិស្សិតរបស់បណ្ដាថ្នាក់ដឹកនាំប្រមុខរដ្ឋថាភិបាលរបស់បណ្ដាប្រទេសក្នុងចលនាមិនចូលបកសម្ព័ន្ធបានប្រារព្ធធ្វើឡើងរៀងរាល់3ឆ្នាំម្ដងដែលរហូតមកដល់ពេលនេះមានចំនួន15លើករួចមកហើយក្នុងនោះកិច្ចប្រជុំលើកទី1បានប្រព្រឹត្តទៅនៅឆ្នាំ1961នៅទីក្រុងបែលក្រាដប្រទេសយូហ្គោស្លាវីកិច្ចប្រជុំកម្ពុជាលើកទី15ប្រព្រឹត្តទៅពីថ្ងៃទី11ដល់ថ្ងៃទី16ខែកក្កដាឆ្នាំ2009នៅទីក្រុងសាមអែលសេកប្រទេសអេស៊ីបក
នៅក្នុងរបៀបវារៈនៃកិច្ចប្រជុំកម្ពុជាលើកទី16នេះបណ្ដាមេដឹកនាំនៃចលនាមិនចូលបកសម្ព័ន្ធបានធ្វើការជ្រើសតាំងឯកឧត្តមម៉ាម៉ូតអាម៉ាឌីណេចាតប្រធានាធិបតីនៃសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់ធ្វើជាប្រធានដឹកនាំកិច្ចប្រជុំកម្ពុជាលើកទី16ជាមួយនឹងការថ្លែងសន្ទរកថាទៅកាន់កិច្ចប្រជុំកម្ពុជាលើកទី16បណ្ដាមេដឹកនាំនៃប្រទេសក្នុងចលនាមិនចូលបកសម្ព័ន្ធឯកឧត្តមប្រធានាធិបតីនៃប្រទេសអេស៊ីបដែលជាប្រធានកិច្ចប្រជុំកម្ពុជាលើកទី15ឯកឧត្តមបានគីមុនអគ្គលេខាធិការអង្គការសហប្រជាជាតិឯកឧត្តមណាស៊ីអាប់ដុលឡាស៊ីសអាល់ណាស៊ីប្រធានសម័យប្រជុំលើកទី66នៃមហាសន្និបាតអង្គការសហប្រជាជាតិរួមទាំងសន្ត្រកថាមកពីក្រមប្រទេស77ប្រទេសចិននិងតំណាងក្រមប្រទេសប្រចាំតំបន់អាហ្វ្រិកអាស៊ីប៉ាស៊ីហ្វិកអាមេរិកឡាទីននិងការីបីននិងសហគមន៍អឺរ៉ុបសត្វតែបានលើកឡើងពីគោលជំហររបស់ចលនាមិនចូលបកសម្ព័ន្ធតេតិនទៅនឹងបញ្ហាជាសកលដែលមានជាអាចការកាត់បន្ថយសពាវុធនិងសន្តិសុខអន្តរជាតិការកសាងនិងថែរក្សាសន្តិភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យការលើកស្ទួយសិទ្ធិជាមូលដ្ឋានរបស់ប្រជាជនទាំងអស់រួមទាំងទឹកដីដែលមិនគ្រប់គ្រងដោយខ្លួនឯងក៏ដូចជាទឹកដីរបស់ប្រជាជនដែលស្ថិតក្រោមការកាន់កាប់និងត្រួតត្រារបស់បរទេសឬអាណានិគមស្ថានភាពនៅតំបន់មជ្ឈមបូព៌ាពាក់ព័ន្ធនឹងប៉ាឡេស្ទីនកំណែទម្រង់របស់អង្គការសហប្រជាជាតិការបដិសេធចំពោះការដាក់ទណ្ឌកម្មជាឯកតោភាគីលើប្រទេសសមាជិកចលនាមិនចូលបកសម្ព័ន្ធខ្លះការចាត់វិធានការក្នុងកិច្ចប្រឹងប្រែងទប់ទល់នឹងវិបត្តិហិរញ្ញវត្ថុនិងសេដ្ឋកិច្ចពិភពលោកគោលដៅអភិវឌ្ឍដែលមានការព្រមព្រៀងជាអន្តរជាតិមានដូចជាគោលដៅអភិវឌ្ឍសហសវត្តសន្តិសុខស្បៀងតម្រូវការពិសេសរបស់ទ្វីបអាហ្វ្រិកជំងឺឆ្លងបំរែបំរួលអាកាសធាតុធម្មពលការជួញដូរមនុស្សភេរវកម្មអន្តរជាតិជំរុញកិច្ចសន្តិភាពរវាងអរិយធម៌និងសាសនានានានៅក្នុងគោលជំហររបស់ខ្លួនដែលផ្ដោតលើបញ្ហាកម្មវិធីនុយក្លេអ៊ែរបណ្ដាមេដឹកនាំនៃចលនាមិនចូលបកសម្ព័ន្ធបានគាំទ្រសិទ្ធិសេរីភាពរបស់ប្រទេសនីមួយៗក្នុងការអនុវត្តកម្មវិធីនុយក្លេអ៊ែរដើម្បីទិសដៅសន្តិភាពជាមួយគ្នានេះលើទិសដៅនៃការអភិវឌ្ឍដោយចីរភាពបណ្ដាមេដឹកនាំនៃចលនាមិនចូលបកសម្ព័ន្ធបានបដិញ្ញាអនុវត្តគោលការណ៍នៃការអភិវឌ្ឍដោយចីរភាពនិងសម្រេចឲ្យបានគោលដៅអភិវឌ្ឍសហសវ័តប៉ុន្តែចលនាជឿថាសហគមន៍អន្តរជាតិមិនទាន់បានបង្កើតលក្ខខណ្ឌដែលនាំឲ្យសម្រេចបានការអភិវឌ្ឍនៅឡើយនិងបានរំលោភលើសិទ្ធិសម្រេចក្នុងការអភិវឌ្ឍដ៏ប្រសើរនៃប្រទេសជាសមាជិកនីមួយៗមានដូចជាបញ្ហាសកលភាវូបនីយកម្មបំណុលការធ្វើពាណិជ្ជកម្មមិនស្មើភាពការធ្លាក់ចុះនៃជំនួយបរទេសការដាក់កំហិតរបស់អ្នកផ្ដល់ជំនួយនិងកង្វះប្រជាធិបតេយ្យក្នុងការធ្វើសេចក្តីសម្រេចចិត្តផ្នែកហិរញ្ញវត្ថុអន្តរជាតិត្រូវបានចាត់ទុកជាកត្តារារាំងដល់ការអភិវឌ្ឍលើការកែតម្រង់របស់អង្គការសហប្រជាជាតិចលនាមិនចូលបកសម្ព័ន្ធបានរិះគន់លើរចនាសម្ព័ន្ធនិងអំណាចរបស់អង្គការសហប្រជាជាតិនាពេលបច្ចុប្បន្នដែលភាគច្រើនសំដៅលើប្រការដែលអង្គការសហប្រជាជាតិត្រូវបានប្រើប្រាស់ដោយប្រទេសមហាអំណាចបំពានលើគោលការណ៍របស់ចលនាជាមួយគ្នានេះចលនាមិនចូលបកសម្ព័ន្ធបានផ្ដល់អនុសាសន៍មួយចំនួនដែលនឹងពង្រឹងដល់ភាពជាតំណាងនិងអំណាចរបស់រដ្ឋមិនចូលបកសម្ព័ន្ធកំណែទម្រង់ដែលត្រូវបានស្នើឡើងមានទិសដៅធ្វើឲ្យមានដំណោះស្រាយនិងប្រជាធិបតេយ្យក្នុងការធ្វើសេចក្តីសម្រេចចិត្តរបស់អង្គការសហប្រជាជាតិក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិត្រូវបានចាត់ទុកជាស្ថាប័នដែលគ្មានលក្ខណៈប្រជាធិបតេយ្យនិងត្រូវមានការធ្វើកំណែទម្រង់នៅក្នុងបញ្ហាវប្បធម៌ផ្សេងគ្នានឹងសិទ្ធិមនុស្សចលនាមិនចូលបកសម្ព័ន្ធទទួលយកភាពជាសកលនៃសិទ្ធិមនុស្សនិងយុត្តិធម៌សង្គមប៉ុន្តែប្រឆាំងជាខ្លាំងចំពោះនិន្នាការចង់ត្រួតត្រាវប្បធម៌ដទៃស្របពេលនឹងទស្សនៈរបស់ខ្លួនស្ដីពីអធិបតេយ្យភាពចលនាមិនចូលបកសម្ព័ន្ធអំពាវនាវឲ្យមានការការពារវប្បធម៌ដែលមានភាពផ្សេងទីទៃពីគ្នានិងការអត់ឱននៃសាសនាសង្គមវប្បធម៌នឹងភាពវិសេសវិសាលប្រវត្តិសាស្ត្រដែលកំណត់សិទ្ធិមនុស្សក្នុងតំបន់ជាក់លាក់មួយនៅរសៀលថ្ងៃដដែលបណ្ដាមេដឹកនាំនៃចលនាមិនចូលបកសម្ព័ន្ធបានបន្តកិច្ចប្រជុំរបស់ខ្លួនក្រោមកិច្ចដឹកនាំរបស់ឯកឧត្តមម៉ាម៉ូតអាម៉ាឌីណេចាតប្រធានាធិបតីនៃសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់និងជាប្រធានដឹកនាំកិច្ចប្រជុំកំពូលលើកទី16
ឯកឧត្តមបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិនិងឥស្សរជនជាន់ខ្ពស់នៃចលនាមិនចូលបកសម្ព័ន្ធ សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញថ្លែងសន្ត្រកថាគន្លឹះក្រមប្រធានបទសន្តិភាពយូរអង្វែងតាមរយៈអភិបាលកិច្ចរួមគ្នាជាសកលទៅកាន់កិច្ចប្រជុំកម្ពុជាលើកទី16នៃចលនាមិនចូលបកសម្ព័ន្ធក្នុងខ្លឹមសារដូចតទៅ Thank you.
ជាសមាជិកដ៏សកម្មនៃចលនាមន្ត្រីបដិសន្ធិតាម
នៅក្រៅកិច្ចប្រជុំកម្ពុជាលើកទី16នៃចលនាមិនចូលបក្សសម្ព័ន្ធនារសៀលថ្ងៃទី30ខែសីហាឆ្នាំ2012សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានជួបពិភាក្សាទ្វេភាគីជាមួយឯកឧត្តមមហមូតអាម៉ាឌីនៃចាតប្រធានាធិបតីនៃសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់ក្នុងជំនួបពិភាក្សាទ្វេភាគីគ្នានោះឯកឧត្តមប្រធានាធិបតីមានប្រសាសន៍សម្តែងនៃការស្វាគមន៍ជូនចំពោះសម្តេច
2012នៅទីក្រុងតេអ៊ីរ៉ង់សាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់ឯកឧត្តមបន្តថាឯកឧត្តមមានការរីករាយយ៉ាងខ្លាំងដែលបានជួបសន្ទនាដោយផ្ទាល់ជាមួយសម្ដេចតេជោពិសេសទៅទៀតនោះវត្តមានរបស់សម្ដេចតេជោនឹងរួមចំណែកដល់ជោគជ័យនៃកិច្ចប្រជុំកម្ពុជាលើកទី16ដែលយើងនឹងរួមដៃគ្នាក្នុងការចេញនៅសេចក្តីប្រកាសរួមនៅពេលបញ្ចប់កិច្ចប្រជុំកម្ពុជាតែកតិនទៅនឹងប្រសាសន៍លើកឡើងរបស់ឯកឧត្តមប្រធានាធិបតីស្ដីពីទំនាក់ទំនងទ្វេភាគីក៏ដូចជានៅក្នុងចលនាមិនចូលបកសម្ព័ន្ធសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាយើងត្រូវរួមគ្នាដើម្បីសម្រេចឲ្យបាននៅសេចក្តីប្រកាសរួមចុងក្រោយរបស់កិច្ចប្រជុំកម្ពុជាលើកទី16ដើម្បីបង្ហាញពិភពលោកឲ្យឃើញពីសាមគ្គីភាពរបស់ចលនាមិនចូលបកសម្ព័ន្ធជាមួយគ្នានេះសម្ដេចក៏បានសម្ដែងនូវការរីករាយដោយបានឃើញមេដឹកនាំពិភពលោកជាច្រើនបានអញ្ជើញមកចូលរួមកិច្ចប្រជុំកម្ពុជាលើកទី16ក្នុងនោះយើងទាំងអស់គ្នាត្រូវតែរកវិធីដើម្បីធ្វើឲ្យទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរបស់យើងឲ្យកាន់តែស៊ីជម្រៅថែមទៀតនៅក្នុងជំនួបពិភាក្សាគ្នានោះដែរសម្ដេចតេជោមានប្រសាសន៍ថ្លែងនៅអំណរគុណចំពោះប្រទេសអ៊ីរ៉ង់ដែលបានគាំទ្រដល់បង្កភាពរបស់ប្រទេសកម្ពុជាជាសមាជិកមិនអចិន្ត្រៃយ៍របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឆ្លើយតបនឹងប្រសាសន៍លើកឡើងរបស់សម្ដេចតេជោឯកឧត្តមប្រធានាធិបតីមានប្រសាសន៍ថារូបឯកឧត្តមផ្ទាល់ក៏ដូចជាប្រទេសអ៊ីរ៉ង់ចង់ឃើញប្រទេសកម្ពុជាមានអាសនៈជាសមាជិកមិនអចិន្ត្រៃយ៍របស់ក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិហើយអ៊ីរ៉ង់នឹងជួយគាំទ្រដល់បង្កភាពរបស់ប្រទេសកម្ពុជាជាសមាជិកមិនអចិន្ត្រៃយ៍របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិតែកតិនទៅនឹងទំនាក់ទំនងទ្វេភាគីទាំងពីរបានធ្វើការបដិញ្ញារួមគ្នាក្នុងការពង្រីកកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យថែមទៀតតាមរយៈការជំរុញឲ្យមានការជួបពិភាក្សាគ្នានៃក្រុមការងាររបស់ប្រទេសទាំងពីរឲ្យបានទៀងទាត់ដើម្បីជំរុញកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរកាន់តែរឹងមាំថែមទៀតតែកតិនទៅនឹងទំនាក់ទំនងទ្វេភាគីនោះដែរភាគីទាំងពីរបានជំរុញលើកទឹកចិត្តដល់ក្រសួងធម្មពលប្រេងនិងឧស្ម័ននៃប្រទេសទាំងពីរធ្វើកិច្ចសហការជាមួយគ្នាអស់កាន់តែជិតស្និទ្ធដើម្បីឈានទៅកិច្ចសហការលើវិស័យដទៃទៀតនារសៀលថ្ងៃទី30ខែសីហានេះដែរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានជួបពិភាក្សាការងារទ្វេភាគីជាមួយឯកឧត្តមគីមយ៉ុងណាមប្រធានគណៈប្រធានសភាប្រជាជនជាន់ខ្ពស់នៃសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េនៅក្នុងជំនួបពិភាក្សាគ្នានោះឯកឧត្តមគីមយ៉ុងណាមមានប្រសាសន៍លើកឡើងពីប្រវត្តិនៃទំនាក់ទំនងរបស់ប្រទេសទាំងពីរដែលបង្កើតឡើងដោយអតីតប្រករណាព្រះមហាវីរក្សត្រកម្ពុជាប្រករណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុជាមួយនឹងឯកឧត្តមសេនាប្រមុខគីមអ៊ីលសុងនិងបន្តរហូតមកដល់ឯកឧត្តមសេនាប្រមុខគីមចុងអ៊ីលនិងមកដល់បច្ចុប្បន្នប្រករណាព្រះបាទសម្ដេចព្រះនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានបន្តយកព្រះរាជហឫទ័យទុកដាក់ជាមួយនឹងឯកឧត្តមគីមចុងអ៊ុនដើម្បីពង្រឹងពង្រីកទំនាក់ទំនងការទូតនៃប្រទេសទាំងពីរឲ្យកាន់តែរឹងមាំថែមទៀតជាមួយគ្នានេះឯកឧត្តមប្រធានក៏បានលើកឡើងដែរថា
ឯកឧត្តមគឹមចុងអ៊ុនមានបំណងបន្តពង្រឹងទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការជាមួយនឹងប្រទេសកម្ពុជាលើវិស័យជាច្រើនដែលស្របទៅនឹងនយោបាយរបស់ខ្លួនដែលមានបំណងក្នុងការពង្រីកទំនាក់ទំនងទៅក្រៅប្រទេស ជាមួយគ្នានេះឯកឧត្តមបានសម្ដែងនៅការវេទដំណ័យខ្ពស់ចំពោះជោគជ័យដែលប្រទេសកម្ពុជាដឹកនាំកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានដែលបានបញ្ចប់ទៅកាលពីខែកក្កដាកន្លងទៅនិងមានសង្ឃឹមយ៉ាងមុតមាំថាក្រោមការដឹកនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីកិច្ចប្រជុំកម្ពុជា-អាស៊ាននៅពេលខាងមុខនឹងបញ្ចប់ទៅដោយជោគជ័យបន្ថែមទៀតទន្ទឹមនេះ ឯកឧត្តមក៏បានសម្ដែងពីបំណងប្រាថ្នាក្នុងការអញ្ជើញសម្ដេចតេជោនាយករដ្ឋមន្ត្រីអញ្ជើញទៅបំពេញទស្សនកិច្ចជាផ្លូវការជាថ្មីម្ដងទៀតនៅសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េជាការឆ្លើយតបសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថ្លែងនៅអំណរគុណជូនចំពោះឯកឧត្តមគឹមចុងអ៊ុនដែលបានផ្ញើនៅការនឹករលឹកមករូបសម្ដេច សម្ដេចតេជោបន្តថាសម្ដេចផ្ទាល់និងឯកឧត្តមគឹមយ៉ុងណាមធ្លាប់បានជួបគ្នានៅក្នុងកិច្ចប្រជុំកំពូលនៃចលនាមិនចូលបក្សសម្ព័ន្ធនេះចំនួន3លើករួចមកហើយសម្ដេចបន្តថាកម្ពុជានិងសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េគឺជាមិត្តចាស់នឹងគ្នានៅក្នុងចលនាមិនចូលបក្សសម្ព័ន្ធតាមរយៈនេះយើងត្រូវតែរួបរួមគ្នាក្នុងការពង្រឹងចលនានេះឲ្យកាន់តែសកម្មថែមទៀត តកតងនឹងទំនាក់ទំនងទ្វេភាគីសម្ដេចតេជោបានស្នើឲ្យភាគីទាំងពីរបន្តពង្រីកកិច្ចសហប្រតិបត្តិការដែលបានសន្ទុកពីថ្នាក់ដឹកនាំចំនួនមុនឲ្យបានកាន់តែរឹងមាំថែមទៀតបន្ទាប់ពីបញ្ចប់កិច្ចប្រជុំកំពូលលើកទី16នៃចលនាមិនចូលបក្សសម្ព័ន្ធនៅទីក្រុងតេអ៊ីរ៉ង់សាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់នៅព្រឹកថ្ងៃទី31ខែសីហា សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងគណៈប្រតិភូជាន់ខ្ពស់អញ្ជើញចាក់ចេញពីទីក្រុងតេអ៊ីរ៉ង់សាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់បន្តដំណើរទៅចូលរួមពិព័រណ៍ចិនអឺរ៉ាស៊ីលើកទី2រយៈពេល3ថ្ងៃពីថ្ងៃទី1ដល់ថ្ងៃទី3ខែកញ្ញាឆ្នាំ2012នៅទីក្រុងអ៊ូរ៉ុមឈីតំបន់ស្វាយ័តស៊ិនជៀងអ៊ុយហ្គ័រសាធារណរដ្ឋប្រជាមានិតចិន សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូបានអញ្ជើញមកដល់ចំណតអាកាសយានដ្ឋានអន្តរជាតិតំបន់ស្វាយ័តស៊ិនជៀងអ៊ុយហ្គ័រតាមជើងយន្តហោះពិសេសរបស់ក្រុមហ៊ុនអាកាសចរជាតិកម្ពុជាអង្គរអែរប្រកបដោយសវត្ថិភាពនៅវេលាម៉ោង16ម៉ោងនៅទីក្រុងអ៊ូរ៉ុមឈីត្រូវនឹងម៉ោង17ម៉ោងនៅរាជធានីភ្នំពេញប្រទេសកម្ពុជា វត្តមាននៃការអញ្ជើញដល់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូជាន់ខ្ពស់ត្រូវបានការធ្វើគារវកិច្ចស្វាគមន៍យ៉ាងស្និទ្ធស្នាលរាក់ទាក់ពីថ្នាក់ដឹកនាំតំបន់ស្វាយ័តស៊ិនជៀងអ៊ុយហ្គ័រឯកឧត្តមផាងគន់ជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់សាធារណរដ្ឋប្រជាមានិតចិនប្រចាំកម្ពុជាលោកជំទាវខៃកៃម៉ាលីស៊ីសូដាឯកអគ្គរាជទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ព្រះរាជាណាច
你们的人就先别做，不用了。
សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសចិនអាចារ្យកម្ពុជានិងគណៈប្រតិភូជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាបានចំណាយពេល3ម៉ោងនិង30នាទីអញ្ជើញទស្សនាវិទ្យាស្ថានបច្ចេកវិទ្យាជាន់ខ្ពស់អ៊ុយរ៉ុមឈីនិងសារមន្ត្រីសួនឧទ្យានអន្តរជាតិយេម៉ានៃតំបន់ស្វាយ័តស៊ីនជៀងអ៊ុយហ្គ័រនៅព្រឹកថ្ងៃទី1ខែកញ្ញាឆ្នាំ2012 ដែលជាថ្ងៃទី1នៃដំណើរទស្សនកិច្ចនៅតំបន់ស្វាយ័តស៊ីនជៀងអ៊ុយហ្គ័រនៃសាធារណរដ្ឋប្រជាមានិតចិនសម្តេចតេជោនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាត្រូវបានការធ្វើគារវកិច្ចស្វាគមន៍យ៉ាងស្និទ្ធស្នាលរាក់ទាក់បំផុតពីថ្នាក់ដឹកនាំនៃវិទ្យាស្ថានបច្ចេកវិទ្យាជាន់ខ្ពស់អ៊ុយរ៉ុមឈីក៏ដូចជាមន្ត្រីថ្នាក់ដឹកនាំសារមន្ត្រីនិងសួនឧទ្យានអន្តរជាត
វិទ្យាជាន់ខ្ពស់អ៊ុយរំឈីបានឲ្យដឹងថាវិទ្យាស្ថាននេះបានចាប់ផ្ដើមដំណើរការនៅដើមទសវត្សរ៍ទី90ដែលមានផ្ទៃដីសរុប375ម៉ែត្រក្រឡាវិទ្យាស្ថាននេះមានភារកិច្ចស្រាវជ្រាវពីរបកកំហើញថ្មីថ្មីដែលតាក់ទិនទៅនឹងការស្រាវជ្រាវដើម្បីអភិវឌ្ឍតំបន់ស្វាយ័តស៊ីនជៀងអ៊ុយហ្គ័របន្ទាប់ពីដំណើរការរបស់ខ្លួនដែលមានរយៈពេលជាង1ទសវត្សរ៍កន្លះនៅឆ្នាំ2006អាយដាមហ៊ូចិនតៅប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនអាយដាមប្រធានសភាប្រជាជនចិនក៏ដូចជាអាយដាមអនុប្រធានាធិបតីនិងថ្នាក់ដឹកនាំចិនជាច្រើនទៀតបានមកទស្សនាលើកទឹកចិត្តដល់ការសិក្សាស្រាវជ្រាវដើម្បីរកនៅរបកកំហើញថ្មីថ្មីបំរើដល់ការអភិវឌ្ឍនៅក្នុងតំបន់ស្វាយ័តស៊ីនជៀងអ៊ុយហ្គ័រដែលជាតំបន់មួយមានសភាពក្រៀមក្រោះបំផុតនោះជាមួយនឹងការកសាងនៅសមិទ្ធផលដ៏ច្រើនដែលបំរើឱកាសអភិវឌ្ឍតំបន់ស៊ីនជៀងអ៊ុយហ្គ័រមានការប្រែប្រួលមុខមាត់ថ្មីគួរឱ្យកត់សម្គាល់តែក្នុងរយៈពេលមួយដ៏ខ្លីសូមបញ្ជាក់ថាតំបន់ស្វាយ័តស៊ីនជៀងអ៊ុយហ្គ័រមានផ្ទៃដីទំហំ 1,660,001 គីឡូម៉ែត្រក្រឡាលំដាប់ទី1នៅសាធារណរដ្ឋប្រជាមានិតចិននិងមានព្រំប្រទល់ជាប់នឹងខេត្តកាន់ស៊ូខេត្តឈិងហៃតំបន់ស្វាយ័តទីបេប្រទេសម៉ុងហ្គោលីឥណ្ឌាប៉ាគីស្ថានអាហ្វហ្គានីស្ថានតាជីគីស្ថានគីរ្ហ្គីគីស្ថានកាហ្សាស្ថាននិងសហព័ន្ធរុស្ស៊ីដែលមានប្រជាជនរស់នៅចំនួន 21,800,000 លំដាប់ទី25នៅសាធារណរដ្ឋប្រជាមានិតចិនតំបន់ស្វាយ័តស៊ីនជៀងអ៊ុយហ្គ័រមានស្ថានភាពសេដ្ឋកិច្ចផលិតផលក្នុងស្រុកសរុប GDP 101កណ្ដាក់សញ្ញា$7,000,000,000សហរដ្ឋអាមេរិកក្នុងនោះ GDP សម្រាប់មនុស្សម្នាក់ម្នាក់មាន$4,633ពាណិជ្ជកម្មក្រៅប្រទេសមានទំហំ13កណ្ដាក់សញ្ញា$31,000,000អាមេរិកក្នុងនោះការនាំចេញមានទំហំ9កណ្ដាក់សញ្ញា$33,000,000និងការនាំចូលមានទំហំ3កណ្ដាក់សញ្ញា$98,000,000លើវិស័យកសិកម្មតំបន់ស្វាយ័តស៊ីនជៀងអ៊ុយហ្គ័រមានផលិតផលល្បីៗដូចជាផ្លែទំពាំងបាយជូរផ្លែត្រសក់ផ្អែមផ្លែពណ៌ដំណាំកប្បាសដំណាំស្រូវសាលីសូត្រនិងសត្វចៀមវិស័យឧស្សាហកម្មរួមមានស្បៀងនិងភេសជ្ជៈលោហៈឧស្សាហកម្មប្រេងឧស្ម័នមាសថ្លើមថ្មធ្យូងថ្មជាមួយគ្នានេះចំណូលលើវិស័យប្រេងនិងវត្ថុធាតុគីមីមានទំហំ 60% នៃសេដ្ឋកិច្ចតំបន់ហើយអ្វីដែលសំខាន់ជាងនេះទៅទៀតនោះតំបន់ស៊ីនជៀងនេះគឺជាផ្លូវបុរាណនៃពាណិជ្ជកម្មសូត្ររវាងប្រទេសចិននិងបរទេសដ៏មានសក្តានុពលរបស់សាធារណរដ្ឋប្រជាមានិតចិនផងដែរការរីកចម្រើនទាំងអស់របស់តំបន់ស្វាយ័តស៊ីនជៀងអ៊ុយហ្គ័រគឺអាស្រ័យដែលមានការជំរុញលើកទឹកចិត្តយ៉ាងសកម្មខ្លាំងក្លាបំផុតពីសំណាក់ថ្នាក់ដឹកនាំកំពូលរបស់ប្រទេសចិនដើម្បីប្រែក្លាយតំបន់ដ៏ក្រៀមក្រោះនេះក្លាយទៅជាមជ្ឈមណ្ឌលពាណិជ្ជកម្មប្រកបដោយការទាក់ទាញពីសំណាក់អន្តរជាតិជាមួយនឹងការកសាងហេដ្ឋារចនាសម្ព័ន្ធឡើងវិញមកដល់បច្ចុប្បន្ននេះតំបន់ស្វាយ័តស៊ីនជៀងអ៊ុយហ្គ័រមានចំណតអាកាសយានដ្ឋានអន្តរជាតិធំៗចំនួន16បច្ចុប្បន្នកំពុងដំណើរការកសាងថ្មីចំនួន2បន្ថែមទៀតជាមួយគ្នានេះបានកសាងនៅផ្លូវគមនាគមន៍ខ្វាត់ខ្វែងប្រតិកក្រឡាគ្នាពីតំបន់មួយទៅកាន់តំបន់មួយទៀតពិសេសការតភ្ជាប់ទៅកាន់បណ្ដាខេត្តជាប់ព្រំប្រទល់តាមរយៈការកសាងផ្លូវគមនាគមន៍ដឹកជញ្ជូននិងផ្លូវរថភ្លើងជាដើមជាមួយនឹងចក្ខុវិស័យក្នុងការជំរុញការអភិវឌ្ឍតំបន់នេះឲ្យកាន់តែរីកចម្រើនទៅមុខទៀតនោះ
អាជ្ញាធរខេត្តក្រុងចំនួន19រួមទាំងទីក្រុងប៉េកាំងសៀងហៃខ្វាងតុងជើជាងបានដាក់ចេញនូវគោលនយោបាយជ្រោមជ្រែងមួយតាមរយៈការផ្តល់ជំនួយដល់តំបន់ស្វាយ័តស៊ីនជាងអ៊ុយហ្គ័រឲ្យកាន់តែមានការរីកចម្រើនថែមទៀតនៅក្នុងដំណើរទស្សនកិច្ចវិទ្យាស្ថានបច្ចេកវិទ្យាជាន់ខ្ពស់នោះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានសម្ដែងនូវការវិតម្លាយខ្ពស់និងកោតសរសើរដល់ថ្នាក់ដឹកនាំតំបន់ស្វាយ័តស៊ីនជាងអ៊ុយហ្គ័រដែលបានយកចិត្តទុកដាក់ខ្ពស់ក្នុងការសិក្សាស្រាវជ្រាវលើឯកសារគោលមួយចំនួនតាក់ទិនទៅនឹងរបបគំឃើញថ្មីថ្មីដែលបម្រើឲ្យការស្ដារនិងអភិវឌ្ឍតំបន់ស្វាយ័តស៊ីនជាងអ៊ុយហ្គ័រឲ្យកាន់តែរីកចម្រើនប្រកបដោយការទាក់ទាញរហូតមកដល់បច្ចុប្បន្ននិងទៅអនាគតបន្ទាប់មកនៅព្រឹកថ្ងៃដដែលនោះដែរសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងគណៈប្រតិភូទាំងអស់អញ្ជើញទស្សនាសារមន្ទីរនិងសួនឧទ្យានអន្តរជាតិយេម៉ានៃតំបន់ស្វាយ័តស៊ីនជាងអ៊ុយហ្គ័រ
សរៈមន្ត្រីនិងសួនឧទ្យានអន្តរជាតិយេម៉ាគឺជាសរៈមន្ត្រីដ៏ធំជាងគេបំផុតនៅតំបន់ស្វាយ័តស៊ីនជាងអ៊ុយហ្គ័រដែលរក្សានិងអភិរក្សទៅដល់ឈើប្រណិតថ្មដែលមានអាយុកាលរាប់លានឆ្នាំប្រមូលមកពីគ្រប់ទិសទីក្នុងតំបន់ស្វាយ័តស៊ីនជាងអ៊ុយហ្គ័រនៃសាធារណរដ្ឋប្រជាមានិតចិន បាទតាមប្រសាសន៍លើកឡើងពីមន្ត្រីអភិរក្សក្នុងសរៈមន្ទីនិងសួនឧទ្យានអន្តរជាតិយេម៉ាបានឲ្យដឹងថាសួនឧទ្យាននេះបានកសាងជាយូរណាស់មកហើយក្នុងនោះមន្ត្រីអភិរក្សនៅទីនេះក៏ដូចជាថ្នាក់ដឹកនាំនៃតំបន់ស្វាយ័តស៊ីនជាងអ៊ុយហ្គ័របានធ្វើការប្រមូលនៅរាល់រតនសម្បត្តិដ៏មានតម្លៃបំផុតនៃធនធានធម្មជាតិនានាក្នុងតំបន់ស្វាយ័តដូចជារុក្ខជាតិឈើគ្រប់ប្រភេទដែលមានអាយុកាលពី150លានឆ្នាំ រហូតដល់រុក្ខជាតិមួយចំនួនទៀតបានคล้ายទៅជាថ្មដែលមានអាយុកាលចាប់ពី1លានឆ្នាំឡើងទៅជាមួយនឹងការរក្សានៅរុក្ខជាតិដែលមានអាយុកាលរាប់លានឆ្នាំនេះដែរក្រុមមន្ត្រីអភិរក្សនៅបានថែរក្សានៅថ្មដែលមានអាយុកាលរាប់លានឆ្នាំហើយដែលថ្មមួយចំនួនបានคล้ายទៅជាដែក ក្រៅពីការរក្សានៅធនធានធម្មជាតិដ៏មានតម្លៃនោះដែរសារមន្ត្រីនិងសួនឧទ្យាននេះនៅបានថែរក្សាអភិរក្សនៅប្រភេទសត្វស្លាបដ៏កម្រមួយចំនួនដែលជាសត្វទីតុយសត្វមៀមនិងសត្វសេះក្រហមដែលជាសត្វសេះដ៏កម្រនៅលើពិភពលោកបាទតាមមន្ត្រីអភិរក្សបានឲ្យដឹងថាប្រភេទសត្វក្រហមនេះនៅលើពិភពលោកមានមិនដល់1000ក្បាលនោះទេក្នុងនោះនៅប្រទេសចិនមានចំនួនប្រមាណ300ក្បាល មន្ត្រីអភិរក្សមានប្រសាសន៍ឲ្យដឹងដែរថាសត្វសេះនេះគឺជាប្រភេទសត្វមួយដែលមានញើញពណ៌ក្រហមនៅក្នុងដំណើរទស្សនកិច្ចនៅសួនឧទ្យាននោះសម្តេចតេជោនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូរាជរដ្ឋាភិបាលកម្ពុជាទាំងអស់បានតាមដានស្ដាប់នៅការអត្ថាធិប្បាយរៀបរាប់ពីប្រវត្តិមួយចំនួនដែលតាក់ទិនទៅនឹងការថែរក្សាអភិរក្សនៅធនធានដ៏មានតម្លៃក្នុងសារមន្ទីរនិងសួនឧទ្យាន បាទតាមប្រសាសន៍លើកឡើងពីមន្ត្រីអភិរក្សបានឲ្យដឹងដែរថាក្នុងមួយឆ្នាំមួយឆ្នាំមានភ្ញៀវទេសចររាប់លាននាក់មកពីគ្រប់ទិសទីទាំងក្នុងប្រទេសចិននិងមកពីជុំវិញពិភពលោកអញ្ជើញមកទស្សនាសារមន្ទីរនិងសួនឧទ្យាននេះដែលបានផ្ដល់នូវចំណូលយ៉ាងច្រើនដល់ការសិក្សានិងកសាងនៅទីនេះផងនិងក៏ដូចជាការរួមចំណែកដល់ការអភិវឌ្ឍតំបន់ស្វាយ័តស៊ីនជាងអ៊ុយហ្គ័រទាំងមូលផងដែរនៅក្នុងដំណើរទស្សនកិច្ច សរៈមន្ត្រីនិងសួនឧទ្យានអន្តរជាតិយេម៉ាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសចិនចាក់កម្ពុជាមានប្រសាសន៍សម្ដែងនៃការវិតម្លាយខ្ពស់និងកោតសរសើរចំពោះថ្នាក់ដឹកនាំតំបន់ស្វាយ័តស៊ីនជាងអ៊ុយហ្គ័រក៏ដូចជាមន្ត្រីថ្នាក់ដឹកនាំសរៈមន្ត្រីនិងសួនឧទ្យានអន្តរជាតិយេម៉ាដែលបានខិតខំពុះពៀនៅរាល់ការលំបាកគ្រប់បែបយ៉ាងក្នុងការប្រមូលនិងនាំយកនៅធនធានធម្មជាតិដ៏មានតម្
ជាការរួមចំណែកយ៉ាងសកម្មក្នុងការលើកកម្ពស់តម្លៃធនធានធម្មជាតិដែលស្ទើរតែរលាយផុតពីភពផែនដីនៃយើងទាំងអស់គ្នាសម្ដេចតេជោមានប្រសាសន៍ឲ្យដឹងដែរថាការរក្សានៅធនធានធម្មជាតិទាំងអស់នេះគឺជាការរួមចំណែកមិនអាចកាត់ថ្លៃបានសម្រាប់ពិភពលោកពិសេសគឺជាប្រការមួយដ៏មានសារៈសំខាន់បំផុតសម្រាប់មនុស្សជំនាន់ក្រោយបានសិក្សារៀនសូត្រនិងស្វែងយល់ពីអ្វីដែលកើតមានឡើងនៅក្នុងភពផែនដីនៃយើងទាំងអស់គ្នាទោះបញ្ជាក់ផងដែរថាគណៈប្រតិភូជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាអញ្ជើញអមដំណើរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញបំពេញទស្សនកិច្ចនិងចូលរួមពិព័រណ៍ចិនអឺរ៉ាស៊ីលើកទី2នៅទីក្រុងអ៊ូរ៉ុមឈីតំបន់ស្វាយ័តស៊ីនជៀងអ៊ុយវ័រសាធារណរដ្ឋប្រជាមានិតចិននៅពេលនោះរួមមានលោកជំទាវខែកកែវម៉ាលីទីសដាឯកអគ្គរាជទូតវិសាមញ្ញនិងពេញសមត្ថភាពនៃព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋប្រជាមានិតចិនឯកឧត្តមផាំងគាន់សៀឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំព្រះរាជាណាចក្រកម្ពុជាឯកឧត្តមហូសិទ្ធីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជានាយកខុទ្ទកាល័យសម្ដេចតេជោនាយករដ្ឋមន្ត្រីឯកឧត្តមប្រាក់សុខុនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីឯកឧត្តមអូនពាន់មនីរតរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឯកឧត្តមសុកចិន្តាសោភារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គលេខាធិការក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាឯកឧត្តមស្រីថំរងរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីឯកឧត្តមឡុងវិសាឡូរដ្ឋលេខាធិការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិព្រមទាំងឯកឧត្តមលោកជំទាវជាឥស្សរជនជាន់ខ្ពស់អមដំណើរជាច្រើនរូបទៀត
សូមបញ្ជាក់ថាព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋប្រជាមានិតចិនបានភ្ជាប់ទំនាក់ទំនងការទូតជាមួយគ្នានៅថ្ងៃទី15ខែកក្កដាឆ្នាំ1958រហូតមកដល់បច្ចុប្បន្ននេះទំនាក់ទំនងកិច្ចសហប្រតិបត្តិការទ្វេភាគីនៃប្រទេសទាំងពីរឈានដល់កិច្ចសហប្រតិបត្តិការជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយ ជាងនេះទៅទៀតកម្ពុជាបានប្រកាន់ភ្ជាប់នៅគោលនយោបាយចិនតែមួយហើយនៅឆ្នាំ2013ខាងមុខនេះគឺជាខួបលើកទី53ឆ្នាំនៃថ្ងៃបង្កើតទំនាក់ទំនងការទូតនៃប្រទេសទាំងពីរក្នុងនោះភាគីទាំងពីរបានកំណត់ថាជាឆ្នាំមិត្តភាពកម្ពុជា-ចិនហើយភាគីទាំងពីរនឹងរៀបចំសកម្មភាពនានាដើម្បីអបអរសាទរភាពអនុស្សាវរីយ៍នោះឲ្យកាន់តែអធិកអធមក្រៃលែងថែមទៀត សូមបញ្ជាក់ផងដែរថានៅក្នុងទំនាក់ទំនងលើវិស័យសេដ្ឋកិច្ចវិនិយោគនិងពាណិជ្ជកម្មនៃប្រទេសទាំងពីរកម្ពុជា-ចិននៅក្នុងឆ្នាំ2011កន្លងទៅនេះការនាំចូលពីប្រទេសចិនមកកាន់ប្រទេសកម្ពុជាមានទឹកប្រាក់ពីកណ្ដាក់សញ្ញា31ពាន់លានដុល្លារអាមេរិកចំណែកឯការនាំចេញពីប្រទេសកម្ពុជាទៅកាន់ប្រទេសចិនមានទឹកប្រាក់184លានដុល្លារអាមេរិកជាមួយគ្នានេះប្រទេសចិនបានផ្ដល់នូវភាពអនុគ្រោះមិនយកពន្ធលើទំនិញកម្ពុជា ជាមួយគ្នានេះប្រទេសចិនបានផ្ដល់នូវភាពអនុគ្រោះមិនយកពន្ធលើទំនិញកម្ពុជាចំនួន492ដុល្លារអាមេរិកលើការវិនិយោគបិញប្រទេសចិនបានបដាក់ទុនវិនិយោគនៅកម្ពុជាក្នុងឆ្នាំ2011កន្លងទៅនេះមានទឹកប្រាក់1,192លានដុល្លារអាមេរិកដែលផ្ដោតលើវិស័យសំខាន់ៗមួយចំនួនដូចជាឧស្សាហកម្មវាយនភ័ណ្ឌកាត់ដេររោងចក្រកិនស្រូវកសិឧស្សាហកម្មរ៉ែនិងថាមពល ជាមួយគ្នានេះលើវិស័យទេសចរក្នុងឆ្នាំ2011នោះដែរមានភ្ញៀវទេសចរចិនមកកាន់ប្រទេសកម្ពុជាចំនួន256,789នាក់ដែលឡាយចូលរយៈពេល6ខែដល់ឆ្នាំ2012មានភ្ញៀវទេសចររបស់ប្រទេសចិន បានជួយដល់ប្រទេសកម្ពុជាលើវិស័យជាច្រើនមានជាអាចការផ្តល់ជំនួយសម្រាប់ការបណ្តុះបណ្តាលធនធានមនុស្សកិត្តចាប់តាំងពីឆ្នាំ2004ដល់ឆ្នាំ2006ប្រទេសចិនបានផ្តល់អាហារូបករណ៍ដល់កម្ពុជាចំនួន232នាក់និងសម្រាប់ឆ្នាំ2007-2008មានចំនួន140នាក់ជាមួយគ្នានេះប្រទេសចិនក៏បានរួមចំណែកជួយបណ្តុះបណ្តាលរយៈពេលខ្លីដល់កម្ពុជាដែលកិត្តចាប់តាំងពីឆ្នាំ2004មកដល់ឆ្នាំ2016 មានចំនួន666នាក់និងពីឆ្នាំ2012ដល់ឆ្នាំ2013មានចំនួន156នាក់ជាមួយគ្នានេះរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនបានរួមចំណែកផ្តល់ជំនួយជាសម្ភារៈថវិកាជំនួយអត់សំណងអណត្តិទានអត់ការប្រាក់និងអណត្តិទានដែលមានការប្រាក់ទាបរាប់លានដុល្លារអាមេរិកក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវស្ពានប្រព័ន្ធធារាសាស្ត្រកសិកម្មពិសេសការវិនិយោគយ៉ាងធំនៅកម្ពុជា Yeah.
里面还有锤子吗？里面还有一会儿还出来。那我们就这样出吧。 天籁之音，你什么嘞？你们带什么？广州亚运会的主题音乐拿他做的。啊，为贝特给拉阿兹代表广东，给有什么嘞？比你。 2014年奥运会的青年奥运会在中国的南京召开，罗格，南京的市委书记、总导演都来过，可能要拿走。我们有两版的，我们放英文版的还是？放英文版。放英文版的啊，都等着你啊。好，灯全部关了。 People living here as Tian Shan people. Narasil ChinaTVK ខេត្តកញ្ញាឆ្នាំ2012ក្នុងជំនួបសម្តេចការទូតសំស្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានធ្វើឡើងនៅផ្ទះសំណាក់ភ្ញៀវរដ្ឋស៊ិនជៀងក្នុងតំបន់ស្វាយ័តស៊ិនជៀងអ៊ុយហ្គ័រលោកឌិញលីងូប្រធានក្រុមហ៊ុនដឡុងគ្រុបមានប្រសាសន៍ដឹងថា ដោយសារតែប្រទេសកម្ពុជាមានស្ថិរភាពនយោបាយយ៉ាងល្អប្រសើរពិសេសក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីក្រុមហ៊ុនរបស់លោកមានបំណងបណ្ដាក់ទុនវិនិយោគដែលមានទឹកប្រាក់ប្រមាណ2000លានដុល្លារអាមេរិកក្នុងការបង្កើតសួនឧស្សាហកម្មរោងចក្រផលិតដែកថែបនិងរោងម៉ាស៊ីនកិនស្រូវនៅក្នុងប្រទេសកម្ពុជា លោកប្រធានក្រុមហ៊ុនមានប្រសាសន៍បន្តថាក្រុមហ៊ុនរបស់លោកកំពុងតែធ្វើការសិក្សានៅក្នុងខេត្តចំនួន3របស់ប្រទេសកម្ពុជាគឺខេត្តកំពតខេត្តព្រះសីហនុនិងខេត្តកោះកុងដើម្បីបង្កើតសួនឧស្សាហកម្មរោងចក្រនិងរោងម៉ាស៊ីនកិនស្រូវហើយមានបំណងបើកសម្ពោធការដ្ឋានជាផ្លូវការនៅក្នុងខេត្តវិជិកាក្នុងឱកាសដែលអាចដាំវិញជាប៉ៅនាយករដ្ឋមន្ត្រីចិនអញ្ជើញមកចូលរួមកិច្ចប្រជុំកំពូលអាស៊ានលើកទី21នៅព្រះរាជាណាចក្រកម្ពុ
ដ៏ខ្ពង់ខ្ពស់បំផុតពីសម្ដេចតេជោនាយករដ្ឋមន្ត្រីលើគម្រោងវិនិយោគទុនរបស់ក្រុមហ៊ុនលោកនៅក្នុងប្រទេសកម្ពុជាជាការឆ្លើយតបសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ស្វាគមន៍ចំពោះគោលបំណងនៃការបណ្ដាក់ទុនរបស់ក្រុមហ៊ុន The Long Group នៅកម្ពុជាតាមរយៈគម្រោងវិនិយោគដ៏មានសារៈសំខាន់នោះសម្ដេចតេជោនាយករដ្ឋមន្ត្រីបានស្នើឲ្យក្រុមហ៊ុនធ្វើការពិភាក្សាជាមួយអាយ៉ដាមសុកចិន្តាសោភាលើការងារច្រកចេញចូលតែមួយពិសេសទៅទៀតនោះក្រុមហ៊ុនត្រូវតែពិនិត្យលទ្ធភាពលើបញ្ហាបរិស្ថានឲ្យបានច្បាស់លាស់សម្ដេចមានប្រសាសន៍បន្តថាប្រសិនបើយើងមិនគិតពីផលប៉ះពាល់ពីបញ្ហាបរិស្ថាននោះទេយើងនឹងមានបញ្ហានៅថ្ងៃអនាគតព្រោះថាយើងមិនមែនធ្វើការវិនិយោគតែក្នុងមួយថ្ងៃពីរថ្ងៃនោះទេគឺយើងវិនិយោគយូរអង្វែងនៅរាត្រីថ្ងៃទី1ខែកញ្ញាឆ្នាំ2012នៅមុនមួយថ្ងៃនៃពិធីបើកពិព័រណ៍ចិនអឺរ៉ាស៊ីលើកទី2អាយ៉ាដាមហ្សាងឈុនសៀនលេខាបកកុម្មុយនីសចិនខេត្តស៊ីនជៀងអ៊ុយហ្គ័រនិងអាយ៉ាដាមនូបេគ្រីប្រធានក្រុមប្រឹក្សាខេត្តបានប្រារព្ធពិធីលៀងសាយភោជជាមហាកិត្តិយសជូនបណ្ដាមេដឹកនាំនៃប្រទេសនានានៅតំបន់អឺរ៉ុបនិងអាស៊ីដែលបានអញ្ជើញចូលរួមពិធីសម្ពោធពិព័រណ៍ចិនអឺរ៉ាស៊ីលើកទី2ទីក្រុងអ៊ុយរំឈីតំបន់ស្វាយ័តស៊ីនជៀងអ៊ុយហ្គ័រនៃសាធារណរដ្ឋប្រជាមានិតចិន
សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាបណ្ដាមេដឹកនាំនៃប្រទេសក្នុងតំបន់អឺរ៉ុបបានអញ្ជើញចូលរួមក្នុងពិធីដ៏មានអត្ថន័យនោះដែលរៀបចំឡើងនៅផ្ទះសំណាក់ភ្ញៀវរដ្ឋស៊ីនជាងក្នុងតំបន់ស្វាយ័តស៊ីនជាងអ៊ុយហ្គ័រអាយដាមហ្សាងឈុនសៀនលេខាបកកុម្មុយនីសចិនខេត្តស៊ីនជាងអ៊ុយហ្គ័រអាយដាមនូបេកេរីប្រធានក្រុមប្រឹក្សាខេត្តស៊ីនជាងមានប្រសាសន៍ថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនចំពោះបណ្ដាមេដឹកនាំនៃប្រទេសក្នុងតំបន់អឺរ៉ុបក៏ដូចជាបណ្ដាមេដឹកនាំកម្ពុជាដែលបានចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញមកចូលរួមក្នុងពិធីសម្ពោធបើកពិព័រណ៍ចិនអឺរ៉ាស៊ីលើកទី2នៅតំបន់ស្វាយ័តស៊ីនជាងអ៊ុយហ្គ័រនៃសាធារណរដ្ឋប្រជាមានិតចិនអាយដាមលេខាបកក៏ដូចជាអាយដាមប្រធានក្រុមប្រឹក្សាខេត្តមានប្រសាសន៍បន្តថាពិព័រណ៍ចិនអឺរ៉ាស៊ីគឺជាវេទិកាមួយដ៏សំខាន់ដែលបានបង្កើតឡើងដើម្បីពង្រឹងបន្ថែមទៀតនៃការផ្លាស់ប្តូរកម្រិតខ្ពស់និងចរន្តវិស័យរួមទាំងកិច្ចសហប្រតិបត្តិការរវាងប្រទេសចិនជាមួយនឹងបណ្ដាប្រទេសអាស៊ីនិងអឺរ៉ុបដោយផ្អែកលើមូលដ្ឋាននៃការប្រារព្ធធ្វើពិព័រណ៍ពាណិជ្ជកម្មនិងទំនាក់ទំនងសេដ្ឋកិច្ចនៅទីក្រុងអ៊ុយរំឈីប្រទេសចិនដ៏ជោគជ័យអាយដាមបន្តថាពិព័រណ៍នេះមានការរីកចម្រើនយ៉ាងខ្លាំងដោយបានឆ្លងកាត់នៃការប្រារព្ធធ្វើឡើងចំនួន19លើករួចមកហើយពិព័រណ៍នេះទៀតសោតគឺជាមធ្យោបាយនិងជាយុទ្ធសាស្ត្រដ៏សំខាន់មួយដើម្បីធានាបានពីការអភិវឌ្ឍដ៏ឆាប់រហ័សនិងស្ថិរភាពយូរអង្វែងរបស់តំបន់ស្វាយ័តស៊ីនជាងអ៊ុយហ្គ័រដោយគណៈកម្មាធិការមជ្ឈមបកកុម្មុយនីសចិននិងក្រុមប្រឹក្សារដ្ឋនៃសាធារណរដ្ឋប្រជាមានិតចិនមានគោលបំណងផ្តោតការយកចិត្តទុកដាក់លើការពង្រីកការបើកចំហតំបន់ព្រំដែនបន្ថែមទៀតនៅភាគខាងលិចនិងប្រែក្លាយស៊ីនជាងឲ្យទៅជាតំបន់អភិវឌ្ឍដ៏ល្អមួយនៅភាគខាងលិចរបស់ប្រទេសចិននៅក្នុងពិធីលៀងសៃភោជាមហាកិត្តិយសនោះដែរថ្នាក់ដឹកនាំនៃតំបន់ស្វាយ័តស៊ីនជាងអ៊ុយហ្គ័រមានប្រសាសន៍ប្រសិទ្ធពរជ័យបវរមហាប្រសើរជូនដល់បណ្ដាមេដឹកនាំទាំងអស់សូមឲ្យមានសុខភាពល្អបរិបូរណ៍ក្នុងការស្នាក់អាស្រ័យបំពេញការងារនៅតំបន់ស្វាយ័តស៊ីនជាងអ៊ុយហ្គ័រសូមបានទទួលនៅសិរីសួស្តីជ័យមង្គលគ្រប់ប្រការដើម្បីជានិមិត្តរូបនៃការស្រឡាញ់រាប់អានពីសំណាក់ប្រជាពលរដ្ឋនៃតំបន់ស្វាយ័តស៊ីនជាងអ៊ុយហ្គ័រជាមួយនឹងថ្នាក់ដឹកនាំនិងប្រជាពលរដ្ឋដែលមានវត្តមានអញ្ជើញចូលរួមពិធីសម្ពោធពិព័រណ៍ចិនអឺរ៉ាស៊ីលើកទី2ទីក្រុងអ៊ុយរំឈីតំបន់ស្វាយ័តស៊ីនជាងអ៊ុយហ្គ័រនៃសាធារណរដ្ឋប្រជាមានិតចិនប្រមុខរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋប្រជាមានិតចិនបានសន្យារួមគ្នាថានឹងពង្រឹងនិងពង្រីកទំនាក់ទំនងកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរឲ្យកាន់តែរឹងមាំទ្វេឡើងថែមទៀតតាមរយៈការបង្កើតគណៈកម្មាធិការចម្រុះអន្តររដ្ឋាភិបាលនៃប្រទេសទាំងពីរបន្ទាប់ពីលើអ្វីដែលប្រមុខថ្នាក់ដឹកនាំនៃប្រទេសទាំងពីរបានប្រកាសរួមគ្នាកាលពីឆ្នាំ2010ស្ដីពីកិច្ចសហប្រតិបត្តិការភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៅក្នុងជំនួបដែលធ្វើឡើងនៅព្រឹកថ្ងៃទី2ខែកញ្ញាឆ្នាំ2012មុនពិធីបើកសម្ពោធពិព័រណ៍ចិនអឺរ៉ាស៊ីលើកទី2អាយដាមវិនជាប៉ាវនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតចិនមានប្រសាសន៍ថ្លែងអំណរគុណជូនចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីដែលបានឆ្លើយតបតាមការអញ្ជើញមកចូលរួមពិព័រណ៍ចិនអឺរ៉ាស៊ីលើកទី2នៅទីក្រុងអ៊ុយរំឈីតំបន់ស្វាយ័តស៊ីនជាងអ៊ុយហ្គ័រអាយដាមនាយករដ្ឋមន្ត្រីមានប្រសាសន៍បន្តថាសម្ដេចតេជោនាយករដ្ឋមន្ត្រីគឺជាមិត្តចាស់និងជាមិត្តដ៏ល្អរបស់ប្រទេសចិនដែលបានរួមចំណែកដល់ទំនាក់ទំនងល្អប្រសើរសម្រាប់ប្រទេសទាំងពីរជាមួយគ្នានេះប្រទេសចិនបានចាត់ទុកប្រទេសកម្ពុជាជាប្រទេសមួយដែលមានទំនាក់ទំនងជិតស្និទ្ធមិត្តភាពដោយបានឆ្លងកាត់ពេលវេលានិងបទពិសោធន៍ជាក់ស្ដែងដ៏យូរលង់ណាស់មកហើយពិសេសរក្សាបាននូវផលប្រយោជន៍រួមសម្រាប់ប្រជាជាតិនៃប្រទេសទាំងពីរជាការឆ្លើយតបសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថារូបសម្ដេចផ្ទាល់តែងតែបានទទួលនូវការស្វាគមន៍យ៉ាងកក់ក្ដៅបំផុតនៅរាល់ពេលដែលរូបសម្ដេចអញ្ជើញមកចូលរួមពិព័រណ៍ជាលក្ខណៈអន្តរជាតិធំៗនៅក្នុងប្រទេសចិនចំនួន4លើករួចមកហើយសម្ដេចតេជោមានប្រសាសន៍បន្តថាទំនាក់ទំនងនៃប្រទេសទាំងពីរបានឆ្លងកាត់នូវការសាក់លបងនិងបទពិសោធន៍ពិសេសមានទំនាក់ទំនងដ៏យូរលង់ដែលបង្កើតឡើងដោយអតីតព្រះមហាក្សត្រកម្ពុជាជាមួយនឹងថ្នាក់ដឹកនាំចិនហើយដែលត្រូវបានបន្តពូនជ្រោមជាបន្តបន្ទាប់ដោយប្រកាសរណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចផ្ទាល់ជានាយករដ្ឋមន្ត្រីនៅក្នុងជំនួបចរចាទ្វេភាគីនោះដែរប្រមុខរដ្ឋាភិបាលនៃប្រទេសទាំងពីរបានធ្វើការពិភាក្សាគ្នាយ៉ាងយកចិត្តទុកដាក់ទៅលើកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរពិសេសលើកិច្ចសហប្រតិបត្តិការក្នុងការផ្តល់ហិរញ្ញប្បទានរបស់ប្រទេសចិនក្នុងការអភិវឌ្ឍប្រទេសកម្ពុជាឡើងវិញក្នុងនោះអាយដាមនាយករដ្ឋមន្ត្រីចិនបានឯកភាពនិងឆ្លើយតបរួចហើយត
ៅនឹងសំណើដែលលើកឡើងដោយសម្ដេចតេជោនាយករដ្ឋមន្ត្រីដែលមានថវិកាប្រមាណពី300ទៅ500លានដុល្លារអាមេរិកសម្រាប់កសាងហេដ្ឋារចនាសម្ព័ន្ធជាប្រចាំឆ្នាំអាយដាមនាយករដ្ឋមន្ត្រីចិនមានប្រសាសន៍បន្តថារដ្ឋាភិបាលចិនបានឆ្លើយតបរួចទៅហើយនៅគម្រោងទឹកប្រាក់ចំនួន506លានដុល្លារអាមេរិកសម្រាប់គម្រោងចំនួន7សម្រាប់អនុវត្តនៅក្នុងឆ្នាំ2012តាមរយៈការចរចាទ្វេភាគីនេះអាយដាមនាយករដ្ឋមន្ត្រីចិនវេនជីប៉ាវបានប្រកាសចំពោះមុខសម្ដេចតេជោនាយករដ្ឋមន្ត្រីពីការផ្ដល់ជំនួយឥតសំណងដែលមានទឹកប្រាក់150លានយួនសម្រាប់ការពង្រីកសេដ្ឋកិច្ចនិងការកែលម្អជីវភាពរបស់ប្រជាពលរដ្ឋកម្ពុជាចំពោះទំនាក់ទំនងលើវិស័យកសិកម្មប្រមុខរដ្ឋាភិបាលនៃប្រទេសទាំងពីរបានឯកភាពគ្នាលើផែនការកសិកម្មរយៈពេល3ឆ្នាំក្នុងនោះភាគីចិនបានផ្ដល់នូវអនុសាសន៍ដល់ភាគីកម្ពុជាពិភាក្សាគ្នាក្នុងការលើកគម្រោងជាក់ស្ដែងដូចជាការកសាងមជ្ឈមណ្ឌលកសិកម្មដើម្បីសិក្សាជាមួយគ្នាដោយចិនបាននឹងកំពុងបញ្ជូនសហគ្រាសចិនទៅធ្វើការសាងសង់រោងម៉ាស៊ីនកែច្នៃស្រូវសម្រាប់ការនាំចេញមកកាន់ប្រទេសចិនជាមួយគ្នានេះភាគីចិនក៏បានបញ្ជូនអ្នកឯកទេសវិជ្ជសាស្ត្រសុខាភិបាលមកជួយដល់ប្រទេសកម្ពុជាដែលតាក់ទិនទៅនឹងការកើតឡើងនៃជំងឺពងបែកមាត់កុមារ EV70តាក់ទិនទៅនឹងការប្រារព្ធខួបលើកទី55ឆ្នាំនៃទំនាក់ទំនងការទូតនៃប្រទេសទាំងពីរកម្ពុជាចិននិងក៏ជាឆ្នាំមិត្តភាពកម្ពុជាចិននៅឆ្នាំ2013ខាងមុខភាគីទាំងពីរបានឯកភាពគ្នាធ្វើយ៉ាងណាឲ្យការប្រារព្ធខួបប្រព្រឹត្តទៅបានយ៉ាងល្អប្រសើរនិងជ្រួតជ្រាបដល់ប្រជាជននៃប្រទេសទាំងពីរជាមួយគ្នានេះភាគីចិនបានសម្រេចអញ្ជើញយុវជនកម្ពុជាចំនួន100នាក់មកបំពេញទស្សនកិច្ចនិងផ្លាស់ប្ដូរបទពិសោធន៍គ្នាជាមួយនឹងយុវជនប្រទេសចិននៅឆ្នាំ2013នៅក្នុងជំនួបចរចាទ្វេភាគីនោះដែរឯកឧត្តមនាយករដ្ឋមន្ត្រីចិនវេនជីប៉ាវមានប្រសាសន៍ទៅកាន់សមាភិកាកម្ពុជាសម្ដេចតេជោនាយករដ្ឋមន្ត្រីពីការគាំទ្ររបស់ភាគីចិនចំពោះបេក្ខភាពរបស់ប្រទេសកម្ពុជាជាសមាជិកភាពមិនអចិន្ត្រៃយ៍នៅក្នុងក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិសម្រាប់អាណត្តិឆ្នាំ2013-2014ហើយមិនតែប៉ុណ្ណោះភាគីចិនបានចូលរួមចលនាជាមួយនឹងបណ្ដាប្រទេសនៅតំបន់អាហ្វ្រិកនៅអាមេរិកឡាទីននិងបណ្ដាមិត្តភ័ក្ដិដ៏ជិតស្និទ្ធរបស់ប្រទេសចិនដទៃទៀតក្នុងការជួយគាំទ្រចំពោះបេក្ខភាពរបស់ប្រទេសកម្ពុជាជាសមាជិកភាពមិនអចិន្ត្រៃយ៍នៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថ្លែងនៅអំណរគុណចំពោះការឆ្លើយតបជាវិជ្ជមានពីសំណាក់សមាភិកាចិនដែលបានឆ្លើយតបទៅនឹងសំណើទាំងឡាយរបស់ភាគីកម្ពុជាជាមួយគ្នានេះសម្ដេចតេជោបានស្នើសុំដល់ភាគីចិនបន្តគាំទ្រដល់សំណើរបស់កម្ពុជាសម្រាប់រយៈពេល2ឆ្នាំខាងមុខនិងឆ្នាំជាបន្តបន្ទាប់ទៅមុខទៀតជាពិសេសនៅក្នុងឆ្នាំ2013-2014ដែលមានទឹកប្រាក់ដែលជាឥណទានសម្បទានប្រមាណពី700ទៅ800លានដុល្លារអាមេរិកក្នុងនោះនៅឆ្នាំ2013មានទឹកប្រាក់333លានដុល្លារអាមេរិកដើម្បីអនុវត្តនៅគម្រោងចំនួន5និងនៅឆ្នាំ2014សម្រាប់អនុវត្តនៅគម្រោងចំនួន6ដែលមានទឹកប្រាក់សរុបប្រមាណ425លានដុល្លារអាមេរិកដែលផ្ដោតសំខាន់ទៅលើការកសាងផ្លូវស្ពានប្រព័ន្ធធារាសាស្ត្រនិងការផលិតថាមពលអគ្គិសនីទន្ទឹមនេះសម្ដេចតេជោក៏បានស្នើឲ្យភាគីចិនជួយដល់ការកសាងផ្លូវជនបទដោយប្រែក្លាយពីផ្លូវក្រាលគ្រួសក្រហមទៅជាផ្លូវកៅស៊ូប្រមាណពី300ទៅ400គីឡូម៉ែត្រក្នុងមួយឆ្នាំមួយឆ្នាំជាមួយគ្នានេះសម្ដេចតេជោមានប្រសាសន៍ថ្លែងនៅអំណរគុណចំពោះរដ្ឋាភិបាលចិនដែលបានផ្ដល់ជំនួយឥតសំណងមានទឹកប្រាក់150លានយួនដល់កម្ពុជានិងបានសន្យាថានឹងនាំយកជំនួយទាំងនោះទៅប្រើប្រាស់សម្រាប់ការស្ដារនិងជួសជុលហេដ្ឋារចនាសម្ព័ន្ធដើម្បីប្រយោជន៍របស់ប្រជាជនកម្ពុជាអាយដាមនាយករដ្ឋមន្ត្រីចិនមានប្រសាសន៍ឆ្លើយតបទៅនឹងសំណើរបស់ភាគីកម្ពុជានិងបានសន្យាថានឹងបន្តជួយដល់ការអភិវឌ្ឍរបស់ប្រទេសកម្ពុជាឲ្យកាន់តែរីកចម្រើនទ្វេឡើងថែមទៀតពិព័រណ៍ចិនអឺរ៉ាស៊ីលើកទី2បានប្រារព្ធពិធីបើកជាផ្លូវការនៅរុស្ស៊ីថ្ងៃទី2ខែកញ្ញាឆ្នាំ2012នៅសាលសន្និសីទអ៊ុយរ៉ុមឈីទីក្រុងអ៊ុយរ៉ុមឈីតំបន់ស្វាយ័តស៊ីនជៀងអ៊ុយហ្គ័រនៃសាធារណរដ្ឋប្រជាមានិតចិនពិធីនេះត្រូវបានការអញ្ជើញចូលរួមពីអាយដាមវិញជាប៉ាវនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតចិនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអាយដាមអាតាមបាយេវប្រធានាធិបតីនៃសាធារណរដ្ឋគីរ្គីស្ថានអាយដាមមហាម៉េតវ៉ាហ៊ីត
ប្រធានាធិបតីនៃសាធារណរដ្ឋម៉ាឌីវអាយដាមម៉ាស៊ីមើនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋកាហ្សាក់ស្ថានអាយដាមអាអាគីឡូវនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋតាជីគីស្ថានអាយដាមការីមហាលីលីអនុប្រធានាធិបតីនៃសាធារណរដ្ឋអ៊ីស្លាមអាហ្វហ្គានីស្ថានអាយដាមអាលីបាបាកានឧបនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋទូគីអាយដាមហ្វេនផុតធើបាំងកេនណេឌីអតីតនាយករដ្ឋមន្ត្រីហូឡង់អាយដាមតូនីប្លែអតីតនាយករដ្ឋមន្ត្រីចក្រភពអង់គ្លេសព្រមទាំងវត្តមានអាយដាមលោកជំទាវជាឥស្សរជនជាន់ខ្ពស់មកពីបណ្ដាប្រទេសនានានៅតំបន់អឺរ៉ុបអាស៊ីនិងសាធារណរដ្ឋប្រជាមានិតចិនប្រមាណ 1,000 នាក់ពិព័រណ៍ចិនអាស៊ីអឺរ៉ុបគឺជាវេទិកាមួយដ៏សំខាន់ដែលបានបង្កើតឡើងដើម្បីពង្រឹងបន្ថែមទៀតនៅការផ្លាស់ប្តូរកម្រិតខ្ពស់និងចរានវិស័យរួមទាំងកិច្ចសហប្រតិបត្តិការរវាងប្រទេសចិនជាមួយនឹងបណ្ដាប្រទេសអាស៊ីនិងអឺរ៉ុបដោយផ្អែកលើមូលដ្ឋាននៃការប្ររព្ធធ្វើពិព័រណ៍ពាណិជ្ជកម្មនិងទំនាក់ទំនងសេដ្ឋកិច្ចពិព័រណ៍ចិនអឺរ៉ាស៊ីគឺជាវេទិកាមួយដ៏សំខាន់ដែលបានបង្កើតឡើងដើម្បីពង្រឹងបន្ថែមទៀតនៅការផ្លាស់ប្តូរកម្រិតខ្ពស់និងចរានវិស័យរួមទាំងកិច្ចសហប្រតិបត្តិការរវាងប្រទេសចិនជាមួយនឹងបណ្ដាប្រទេសអាស៊ីនិងអឺរ៉ុបដោយផ្អែកលើមូលដ្ឋាននៃការប្ររព្ធធ្វើពិព័រណ៍ពាណិជ្ជកម្មនិងទំនាក់ទំនងសេដ្ឋកិច្ចនៅទីក្រុងអ៊ុយរ៉ុមឈីប្រទេសចិនដ៏ជោគជ័យពិព័រណ៍នេះមានការរីកចម្រើនយ៉ាងខ្លាំងដោយបានឆ្លងកាត់នូវការប្ររព្ធធ្វើឡើងចំនួន19លើករួចមកហើយពិព័រណ៍នេះទៀតសោតគឺជាមធ្យោបាយនិងជាយុទ្ធសាស្ត្រដ៏សំខាន់មួយដើម្បីធានាបានពីការអភិវឌ្ឍដ៏ឆាប់រហ័សនិងស្ថិរភាពយូរអង្វែងរបស់តំបន់ស្វយ័តស៊ីនជាងអ៊ុយហ្គ័រដោយគណៈកម្មាធិការមជ្ឈមបកកុម្មុយនីស្តចិននិងក្រុមប្រឹក្សារដ្ឋនៃសាធារណរដ្ឋប្រជាមានិតចិនមានគោលបំណងផ្តោតការយកចិត្តទុកដាក់លើការពង្រីកការបើកចំហតំបន់ព្រំដែនបន្ថែមទៀតនៅភាគខាងលិចនិងប្រែក្លាយស៊ីនជាងឲ្យទៅជាតំបន់អភិវឌ្ឍដ៏ល្អមួយនៅភាគខាងលិចរបស់ប្រទេសចិននៅក្នុងចំណុចចាប់ផ្ដើមថ្មីទៀតនោះពិព័រណ៍ចិនអឺរ៉ាស៊ីនឹងចូលរួមចំណាយកសាងតំបន់អភិវឌ្ឍសេដ្ឋកិច្ចហើយក៏ជាវេទិកាវិនិយោគមួយប្រកបដោយប្រសិទ្ធភាពនៅខេត្តស៊ីនជាងដើម្បីលើកស្ទួយការផ្លាស់ប្តូរសេដ្ឋកិច្ចនិងកិច្ចសហប្រតិបត្តិការរយៈពេលវែងរវាងតំបន់ស្វយ័តស៊ីនជាងនិងភាគខាងកើតប្រទេសចិនក៏ដូចជាបណ្ដាប្រទេសនៅអាស៊ីកណ្ដាលអាស៊ីខាងលិចអាស៊ីខាងត្បូងនិងអឺរ៉ុបពិព័រណ៍នេះក៏បានជួយពង្រឹងកិច្ចសហប្រតិបត្តិការនឹងការផ្លាស់ប្តូរគ្នាផងដែររវាងខេត្តស៊ីនជាងនិងបណ្ដាក្រសួងពាក់ព័ន្ធខេត្តនានានិងតំបន់ស្វយ័តដទៃទៀតថ្លែងសន្ទរកថាក្នុងពិធីបើកពិព័រណ៍ចិនអឺរ៉ាស៊ីលើកទី2អាយដាមវេនជាប៉ៅនាយករដ្ឋមន្ត្រីចិនមានប្រសាសន៍ថាអាស៊ីអឺរ៉ុបគឺជាទឹកដីដ៏ល្អស្រស់មានធនធានដ៏សម្បូរបែបមានគ្រប់ជនជាតិនិងវប្បធម៌យ៉ាងរស់រវើកដែលមានស្ពានតភ្ជាប់គ្នាមិនអាចកាត់ផ្ដាច់បានតាមរយៈលំហូរនៅធនធានមួយចំនួនដូចជាប៉ូក្សាឡែនតែសាប៊ូត្បូងដ៏មានតម្លៃសូត្រដែលអាចធ្វើពាណិជ្ជកម្មទៅវិញទៅមកអាយដាមនាយករដ្ឋមន្ត្រីមានប្រសាសន៍បន្តថាសតវត្សទី21គឺជាសតវត្សនៃការអភិវឌ្ឍរួមគ្នាដ៏ធំនៃកិច្ចសហប្រតិបត្តិការនៃទ្វីបទាំងពីរអាស៊ីនិងអឺរ៉ុបតាមរយៈកិច្ចសហប្រតិបត្តិការដ៏ល្អនោះចិនបានចំណាយពេលវេលាដ៏ច្រើនក្នុងការធ្វើទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសក្នុងតំបន់អាស៊ីនិងនៅអឺរ៉ុបពិសេសការធ្វើទំនាក់ទំនងដែលមានផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកអាយដាមនាយករដ្ឋមន្ត្រីមានប្រសាសន៍សង្កត់ធ្ងន់ថានៅក្នុងរយៈពេល10ឆ្នាំកន្លងមកនេះប្រទេសចិនបានធ្វើពាណិជ្ជកម្មជាមួយនឹងប្រទេសនៅតំបន់អាស៊ីកណ្ដាលអាស៊ីខាងលិចនិងអាស៊ីខាងត្បូងមានការកើនឡើងពី$25,000,000រហូតដល់ជាង$300,000,000ដែលមានអត្រាកំណើនជាង 38% នៃអត្រាប្រចាំឆ្នាំអាយដាមមានប្រសាសន៍បន្តថាប្រទេសចិនបានធ្វើការវិនិយោគដោយផ្ទាល់ $750,000,000នៅក្នុងបណ្ដាប្រទេសអាស៊ីអឺរ៉ុបនឹងបានចុះហត្ថលេខាលើគម្រោងដែលមានទឹកប្រាក់ប្រមាណ$440,000,000នៅក្នុងបណ្ដាប្រទេសអាស៊ីអឺរ៉ុបជាមួយគ្នានេះប្រទេសចិនមានការរីករាយក្នុងការតភ្ជាប់បំពង់បង្ហូរឧស្ម័នបំពង់បង្ហូរប្រេងការតភ្ជាប់ផ្លូវដែកផ្លូវរថភ្លើងឆ្លងកាត់បណ្ដាប្រទេសអាស៊ីនិងអឺរ៉ុបដែលនឹងផ្ដល់នូវផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកអាយដាមនាយករដ្ឋមន្ត្រីមានប្រសាសន៍សង្កត់ធ្ងន់ថាការអភិវឌ្ឍនៃបណ្ដាប្រទេសអាស៊ីអឺរ៉ុបនឹងការធ្វើទំនាក់ទំនងកាន់តែប្រសើរឡើងនៃទ្វីបទាំងពីរมันគ្រាន់តែមានផលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋប៉ុណ្ណោះទេប៉ុន្តែវាមានគោលដៅសន្តិភាពសម្រាប់ពិភពលោកទាំងមូលផងដែរ
អាយដាំបន្តថាអ្វីដែលបានកើតឡើងបានបង្ហាញឲ្យឃើញថានៅពេលដែលបណ្ដាប្រទេសអាស៊ីអឺរ៉ុបមានកិច្ចសហប្រតិបត្តិការដ៏ស្មោះស្ម័គ្រលើមូលដ្ឋាននៃការគ្រប់គ្នាទៅវិញទៅមកនឹងនាំមកនៅជោគវាសនានៅក្នុងកណ្ដាប់ដៃរបស់យើងទាំងអស់គ្នានិងសម្រាប់មនុស្សចំនួនក្រោយផងដែរថ្លែងសន្ទរកថាគន្លឹះក្នុងពិធីសម្ពោធបើកពិព័រណ៍ចិនអឺរ៉ាស៊ីលើកទី2និងវេទិកាស្ដីពីកិច្ចសហប្រតិបត្តិការអភិវឌ្ឍសេដ្ឋកិច្ចចិនអឺរ៉ាស៊ីលើកទី2ក្រោមប្រធានបទការអភិវឌ្ឍប្រកបដោយសុខដុមនិងកិច្ចសហប្រតិបត្តិការឈ្នះឈ្នះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញមានប្រសាសន៍ក្នុងខ្លឹមសារដូចតទៅអធិរាជវិជ្ជាលោករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាជនអធិរាជប្រមុខរដ្ឋប្រមុខរដ្ឋបាលនៃបណ្ដាប្រទេសអាស៊ីអឺរ៉ុបអធិរាជលោកគៀវអលោកស្រីបាខាថ្ងៃនេះខ្ញុំមានកិត្តិយសនឹងស្គរីរីជាណៃដែលបានទទួលរួមក្នុងពិធីបើកពិព័រណ៍ចិនអឺរ៉ាស៊ីលើកទី2នៅវេទិកាស្ដីពីសហប្រតិបត្តិការអភិវឌ្ឍសេដ្ឋកិច្ចនៅអឺរ៉ាស៊ីលើកទី2ដែលជាព្រឹត្តិការណ៍ដ៏មានសារៈសំខាន់មួយដែលត្រូវបានរៀបចំឡើងធ្វើឡើងក្នុងទីក្រុងប្រវត្តិសាស្ត្រអូរ៉ូជីដ៏ស្រស់បំព្រងនៃតំបន់ស្វាយ័តជីជាឬក៏សាធារណរដ្ឋប្រជាជនចិនក្នុងនាមព្រះរាជាណាចក្រកម្ពុជាប្រជាជនកម្ពុជាខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការអញ្ជើញនិងប្រទេសសន្តិភាពកិច្ចកោះដៅដល់រួមខ្ញុំនិងគណៈបពូកម្ពុជាទីស្នាក់រដ្ឋអភិបាលចិននិងគណៈកម្មការរៀបចំពិព័រណ៍ពិធីដ៏អធិកតមនេះបានបង្ហាញដល់ពិភពលោកទាំងមូលឲ្យឃើញថាបណ្ដាប្រទេសក្នុងតំបន់របស់យើងកាន់តែមានការអភិវឌ្ឍយ៉ាងឆាប់រហ័សទាំងផ្នែកនយោបាយនិងសេដ្ឋកិច្ចនិងកំពុងក្លាយជាកម្លាំងចលករដ៏សំខាន់សម្រាប់ជំរុញការលើកឡើងវិញនៃសេដ្ឋកិច្ចពិភពលោកតាមទៀតផងជាក់ស្ដែងការវត្តប្រកបដោយភាពសុខដុមនិងកិច្ចការនិងកិច្ចសហប្រតិបត្តិការឈ្នះឈ្នះដែលជាប្រធានបទរួមនៃដំណាក់នៃពិភពនិងវេទិកាស្ដីពីសហប្រតិបត្តិការអភិវឌ្ឍសេដ្ឋកិច្ចជាតិអឺរ៉ាស៊ីលើកទី2នឹងផ្ដល់ឱកាសឲ្យយើងធ្វើការប្រាជ្ញាចិត្តគុំគ្នាជាថ្មីសម្ដៅជំរុញកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចតំបន់របស់យើងឲ្យកាន់តែស៊ីជម្រៅដើម្បីធានាឲ្យមានការអភិវឌ្ឍប្រកបដោយភាពសុខដុមជាមួយនឹងគ្រប់ទូអង្គពាក់ព័ន្ធនៅប្រទេសចូលរួមទាំងជារួមយើងបានទៅឃើញថាសេដ្ឋកិច្ចពិភពលោកមាននិន្នាការកំណើនពីផ្សេងទីក្រៅពីវិបត្តិកលយុគហេរ៉ាញ់វត្ថុនៅមុខសេដ្ឋកិច្ចផ្នែកទីកំពុងស្ទុះងើបឡើងមានកំណើនលូតលាស់លឿនជាងសេដ្ឋកិច្ចនៃប្រទេសអភិវឌ្ឍន៍ទន្ទឹមនេះការកើនឡើងនៃចំនួនប្រជាជនមានចំនួនបច្ចុប្បន្នដែលនាំមកដល់ប្រជាជននិងអាមេរិកកំពុងក្លាយជាក្បាលរត់ភ្លើងគន្លឹះនៃកំណើនសេដ្ឋកិច្ចតំបន់និងពិភពលោកដោយសារការកើនឡើងនៃសេដ្ឋកិច្ចត្រូវការសរុបដែលមានទំហំកាន់តែធំជាងមុនទាំងលើទំនិញនិងសេវាប៉ុន្តែក្នុងរយៈពេលខ្លីសេដ្ឋកិច្ចនៃប្រទេសកំពុងអភិវឌ្ឍដូចជាប្រទេសអាស៊ានរួមទាំងកម្ពុជាផងគឺនៅប្រឈមនឹងបញ្ហាមួយចំនួនដែរក្នុងនោះរួមមានការបន្តធ្លាក់ចុះកាន់តែជ្រៅនៃតំបន់អឺរ៉ុបនិងការថមថយកម្លាំងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកបញ្ហាអស្ថិរភាពនៃលំហូរមូលធននិងការថមថយរបស់ខ្លួននៃកម្លាំងសេដ្ឋកិច្ចរបស់ប្រទេសជិតនៅនេះដូច្នេះចំពោះមុខនេះយើងត្រូវកសាងមូលដ្ឋានសេដ្ឋកិច្ចតំបន់ឲ្យកាន់តែរឹងមាំដើម្បីទប់ទល់នឹងវិបត្តិនានាដែលអាចកើតមានឡើងដោយក្នុងនោះយើងត្រូវបន្តគៀងគកការចូលរួមឲ្យកាន់តែខ្លាំងពីខ្លាពីសំណាក់វិស័យឯកជនព្រមទាំងធានាស្ថិរភាពនយោបាយនិងស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចទាំងក្នុងកម្រិតជាតិនិងក្នុងកម្រិតតំបន់ដើម្បីពង្រឹងភាពប្រកួតប្រជែងក៏ដូចជាដើម្បីទាក់ទាញការវិនិយោគប្រកបដោយគុណភាពទាំងពីប្រភពក្នុងស្រុកពីតំបន់និងពីតំបន់របស់យើងនិងពីតំបន់ផ្សេងទៀតក្នុងនេះកិច្ចការប្រតិបត្តិការអភិវឌ្ឍន៍របស់តំបន់ដូចជារបៀបប្រតិជន
នៅប្រទេសអាស៊ីខាងជើងដែលដូចជាជាមួយនឹងតំបន់អឺរ៉ាស៊ីបន្តទៅខាងផ្ទាល់ទៅសម្រាប់ខាងនោះតំបន់ទាំងនោះប៉ុណ្ណោះទេប៉ុន្តែថែមទាំងផ្ដល់ប្រយោជន៍សំខាន់សំខាន់ដល់ផ្នែកទៅយឺតនៃពិភពលោកផងដែរដូចជាតំបន់អាស៊ីជាដើមប្រការនេះនឹងជួយធ្វើឲ្យកម្រិតអភិវឌ្ឍន៍ទីក្នុងតំបន់កាន់តែទទួលដែលជាយថានឹងជួយឲ្យអាស៊ានអាចសម្រេចបានសហគមន៍សេដ្ឋកិច្ចនៅឆ្នាំ2015ខាងមុខតាមការគ្រប់គ្រងដូច្នេះយើងអាចមានកម្លាំងខ្លាំងថាពីព័រនេះដល់ក្រុមនេះនឹងដើរតួនាទីយ៉ាងសំខាន់ក្នុងការជំរុញកិច្ចសហប្រតិបត្តិការអភិវឌ្ឍន៍ទាំងខាងផ្នែកពាណិជ្ជកម្មធុរកិច្ចវិនិយោគទេសចរណ៍របស់ធររវាងចិននិងតំបន់អឺរ៉ាស៊ីដែលនឹងជាឥទ្ធិពលជាវិជ្ជមានដល់តំបន់ដទៃទៀតរួមមានអាស៊ានផងដែរជាក់ស្ដែងប្រសិនបើយើងទទួលបានទិន្នន័យការអភិវឌ្ឍន៍សេដ្ឋកិច្ចយ៉ាងនេះរបស់ប្រទេសចិនក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនេះយើងអាចមើលឃើញថាកិច្ចអភិវឌ្ឍន៍នេះបាននាំមកនូវផលប្រយោជន៍ច្រើនដល់អាស៊ានប្រទេសចិនបានក្លាយជាដៃគូពាណិជ្ជកម្មធំជាទីទី3របស់អាស៊ានការរីកចម្រើននេះនឹងជាការទីជាជំរឿននៃទំនាក់ទំនងក្នុងវិស័យពាណិជ្ជកម្មវិនិយោគទេសចរណ៍អប់រំនិងវប្បធម៌រវាងអាស៊ាននិងចិនគឺជាសេចក្តីភាពដែលឆ្លុះបញ្ចាំងពីភាពជាយុទ្ធសាស្ត្រនៃទំនាក់ទំនងជិតស្និទ្ធរវាងអាស៊ានចិនលើកពីនេះទៀតកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មផ្សេងទៀតរវាងកម្ពុជានិងចិនក៏បានរីកចម្រើនយ៉ាងខ្លាំងផងដែរក្នុងនោះកម្ពុជាទទួលបានកំណើនវិនិយោគយ៉ាងខ្លាំងពីវិស័យឯកជនរបស់ចិនដូចជាហេដ្ឋារចនាសម្ព័ន្ធខាងបុគ្គលគម្រោងបច្ចេកវិទ្យាព័ត៌មាននិងការនិងការពង្រីកកិច្ចសហប្រតិបត្តិការក្នុងវិស័យពាណិជ្ជកម្មកសិកម្មនិងទេសចរណ៍ផងដែរអាយដងលោកទីអរលោកទី25ក៏ជាចំណុចសំដែងនៃការកសាងនិងសពផលសន្តិសុខការរៀបចំពីពពជាអរិយនិតិទីដែលគោលការណ៍របស់ការតបង្ហាញប្រសិទ្ធភាពនិងការដោះស្រាយសារព័ត៌មានការសេដ្ឋកិច្ចរវាងប្រទេសចិននិងតំបន់អឺរ៉ាស៊ីតាមរយៈព្រឹត្តិការណ៍នេះខ្ញុំមានជំនឿយ៉ាងមុតមាំថាយើងពិតជាអាចរកឃើញនៅកលានុវត្តភាពថ្មីៗទាំងនេះនៅគ្រប់ទិដ្ឋភាពទាំងក្នុងកម្រិតពេលវេលានិងកម្រិតបរិបទទន្ទឹមនេះខ្ញុំក៏សូមជម្រុញលើកទឹកចិត្តពីនិយោគិតនិងពាណិជ្ជករទាំងអស់ដែលមានវត្តមាននៅទីនេះសូមប្រើប្រាស់ពេលវេលាដ៏មានតម្លៃរបស់ខ្លួនដើម្បីជួយកែលម្អនិងបំពេញបន្ថែមទៀតនៅទំនាក់ទំនងពាណិជ្ជកម្មវិនិយោគនិងសហប្រតិបត្តិការរវាងប្រទេសយើងទាំងអស់មុននឹងបញ្ចប់ក្នុងនាមរាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាខ្ញុំសូមសម្ដែងនូវអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរដ្ឋាភិបាលនិងប្រជាជនចិនដែលតែងតែដល់ការគាំទ្រជាបន្តបន្ទាប់ដល់កម្ពុជាទាំងក្នុងរូបភាពជាហិរញ្ញវិធានឥតសំណងនិងកម្ចីសម្បត្តិទាំងក្នុងរូបភាពជំរុញវិនិយោគទិញនិងទេសចរចិនឲ្យទៅធ្វើអាជីវកម្មនិងទស្សនាប្រទេសកម្ពុជាកាន់តែច្រើនកកកុញឡើងពីមួយឆ្នាំទៅមួយឆ្នាំជាទីបញ្ចប់ខ្ញុំសូមជូនពរដល់ពិភពចិនរីកលើកទី2នៅវេទិកាស្ដីពីសហព័ន្ធរដ្ឋការអភិវឌ្ឍសេដ្ឋកិច្ចចិនរីកលើកទី2ក្រោមប្រធានបទការអភិវឌ្ឍប្រកបដោយភាពសុខដុមនិងកិច្ចសហប្រតិបត្តិការឆ្នះឆ្នះនេះទទួលបានជោគជ័យទៅចាក់ចំនិងសូមជូនពរឲ្យអាយដល់លោកជាអរលោកលោកស្រីមានសុខភាពក៏ទទួលបានសុខមង្គលនៅជាជំនះបិទបិទតាមពីក្នុងធរៈរបស់សម្បត្តិបន្ទាប់មកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងគណៈប្រតិភូជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាអញ្ជើញទស្សនាពិព័រណ៍ចិនអឺរ៉ាស៊ីលើកទី2ដែលរៀបចំឡើងដោយថ្នាក់ដឹកនាំតំបន់ស្វាយ័តស៊ីនជៀងអ៊ុយហ្គ័រពិព័រណ៍ពាណិជ្ជកម្មចិនអឺរ៉ាស៊ីលើកទី2នេះគឺជាផ្នែកមួយនៃការបង្ហាញពីសមិទ្ធផលដែលសម្រេចបានក្នុងការធ្វើទំនាក់ទំនងផ្នែកសេដ្ឋកិច្ចនិងពាណិជ្ជកម្មរវាងសាធារណរដ្ឋប្រជាមានិតចិនជាមួយនឹងបណ្ដាប្រទេសក្នុងតំបន់អឺរ៉ុបតំបន់អាស៊ីកណ្ដាលអាស៊ីខាងកើតនិងអាស៊ីខាងលិច
ដែលមានតំណែងតំណងគ្នាយ៉ាងស្អិតរមួតសូមបញ្ជាក់ផងដែរថាព្រះរាជាណាចក្រកម្ពុជាមានរៀបចំនៅស្តង់ពិព័រណ៍ពាណិជ្ជកម្មរបស់ខ្លួនដែលមានរៀបចំដាក់តាំងនៅសមិទ្ធផលមួយចំនួនដូចជាអង្គរពោតសណ្តែកល្ងស្រាបៀរគ្រឿងសង្ហារឹមរបស់របរប្រើប្រាស់ផ្សេងផ្សេងពិសេសការចែកនៅបានផ្សព្វផ្សាយពីគម្រោងវិនិយោគរបស់ព្រះរាជាណាចក្រកម្ពុជាជូនដល់បណ្ដាភ្ញៀវដែលអញ្ជើញចូលរួមទស្សនាផងដែរសូមបញ្ជាក់ផងដែរថាពិព័រណ៍ពាណិជ្ជកម្មចិនអឺរ៉ាស៊ីលើកទី2ឆ្នាំ2012មានរយៈពេល5ថ្ងៃពីថ្ងៃទី2ដល់ថ្ងៃទី6ខែកញ្ញាឆ្នាំ2012កាលពីឆ្នាំ2011ពិព័រណ៍នេះបានរៀបចំមានរយៈពេល5ថ្ងៃដូចគ្នាពិព័រណ៍ចិនអឺរ៉ាស៊ីក៏បានជំរុញការបើកតំបន់ព្រំដែននៅភាគខាងលិចពិសេសការកសាងស៊ីនជាងឲ្យទៅជាច្រកទ្វារដ៏សំខាន់មួយនិងជាមូលដ្ឋាននៃកម្មវិធីបើកចំហរបស់សាធារណរដ្ឋប្រជាមានិតចិនបន្ទាប់ពីស្នាក់អាស្រ័យអញ្ជើញចូលរួមពិព័រណ៍ចិនអឺរ៉ាស៊ីលើកទី2នៅទីក្រុងអ៊ូរ៉ុមឈីតំបន់ស្វាយ័តស៊ីនជៀងអ៊ុយហ្គ័រនៃសាធារណរដ្ឋប្រជាមានិតចិនរយៈពេល3ថ្ងៃប្រកបដោយលទ្ធផលដ៏ត្រចះត្រចង់រួចមកនៅព្រឹកថ្ងៃទី3ខែកញ្ញាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងគណៈប្រតិភូជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាអញ្ជើញចាក់ចេញពីចំណតអាកាសយានដ្ឋានអន្តរជាតិស៊ីនជៀងនៃតំបន់ស្វាយ័តស៊ីនជៀងអ៊ុយហ្គ័រក្នុងដំណើរនិវត្តន៍មកកាន់ព្រះរាជាណាចក្រកម្ពុជាវត្តមាននៃការអញ្ជើញជូនដំណើរសម្តេចតេជោនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជានៅពេលនោះរួមមានមន្ត្រីជាន់ខ្ពស់ទីក្រុងអ៊ុយរ៉ុមឈីតំបន់ស្វាយ័តស៊ីនជៀងអ៊ុយហ្គ័រនៃសាធារណរដ្ឋប្រជាមានិតចិនឯកឧត្តមផានគွန်សៀឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពសាធារណរដ្ឋប្រជាមានិតចិនប្រចាំព្រះរាជាណាចក្រកម្ពុជាព្រមទាំងវត្តមានឯកឧត្តមលោកជំទាវឥស្សរជនជាន់ខ្ពស់តំបន់ស្វាយ័តស៊ីនជៀងអ៊ុយហ្គ័រនិងឥស្សរជនការទូតរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋប្រជាមានិតចិនជាច្រើនរូប